ហើយនៅសម័យពីដើមអត់មានអាចារ្យក្មេងដូចអញ្ចឹងទេសិតតែចាស់ចាស់អ្នកចេះបាទហើយក្មេងទៅចេះសាក្រោយពីដើមកោងកោងបានធ្វើអាចារ្យហើយនៅសម័យនោះមហាស្រីមហាប្រុសហ៎យាយបាទអោប្រាប់ខ្ញុំយាយឲ្យអាចារ្យហ្នឹងហើយយកមួយថ្ងៃពីរគិតឲ្យបានហោស៊ីមានបានគេចង់និយាយថាថ្ងៃសិលអញ្ចឹងយាយតាបាយកមួយអីថ្ងៃមួយអីចឹងឲ្យតមអញ្ចឹងណាក៏អត់ប្រាប់ចាំដែរមានកូន3កូន3ផងប្រមាណស្រីប្រមាណបងប្រុស1ប្រុសតែ1ហើយប្រុសបងបងគេបងអស់បាទបាទការដែលបានបងហ្នឹងបងមានបច្ចេកទេសហីមិនបានបានផងបងមកជួយជំរាបបន្តិចមកដោយខាងផ្លេតតាតាចាប្រាប់មិនចឹងបាទថ្ងៃ1ជប់1ចឹងអូថ្ងៃ1ជប់1ទៀតបាទហោះពីខ្ញុំខ្ញុំយកមួយថ្ងៃពីរបានបានស្រីច្រើនហើយចុះពេលស្រីចែកខាងនេះអ្នកប្រាប់ស្រីបច្ចេកទេសហ្មងបងគាត់ថាផ្លិចអញ្ចឹងចាផ្លិចអស់ហើយបាទចឹងបានថាអូមៀបសួរបងពីថ្ងៃក្រោយបើឃើញខ្ញុំទៅដេញចេញផងណាបងណាមែនមានទួនឹងចង់ហោទៅហោបាយមកពីអីទេអត់ទេបាទឥឡូវកម្មវិធីកាត់បកបង្កក់សេរីបាទ14បាទអូច្រើនណាស់មែនតែ4ទេបាទលោកមេបាដល់8អ្នកនោះបាទហើយសូមគោរពពងកំឡោះពងកំមុំបាទហើយអ្នកកំដរសងខាងបាទឆ្នាំថ្មីនឹងឲ្យឆាប់បានគូស្បងគេតាធួទៅអូគេរៀបឯណោះឯងមកស៊ីណែមិនឃើញគាត់ថាបញ្ញាប់យកទៅវិញគេបញ្ញាប់រៀបកន្លែងកាត់សក់អឺចឹងហើយបាទហើយគ្រប់អត់ទុញម៉ែក្មេងសោះតដណាទៅម៉ែនៅផ្ទះដេកនេះម៉ែក្មេងផ្ទះដេកហ្នឹងបាទអឺក៏គាត់នៅស្រី2អេនៅស្រី2ណាឃើញតែប្រុសតែមួយត្រីមួយត្រីមកកដោមួយហ្នឹងអញ្ចឹងបាទអូអូម៉ែក្មេងចិត្តល្អណាស់អឺអើអានេះគាត់គាត់បាត់អុយផងម៉ែក្មេងម៉ែក្មេងជាប់គាត់ចាម៉ែក្មេងសុំសម្រាប់មកយប់អីមកអីទេកូនដេកទៅប្រមោកណៅទុកអោអឺមិនចង់ប្រមោកអាចាស់ចាស់ទុកយកអាថ្មីថ្មីមកអោគឺអានឹងទីចិត្តល្អអាផ្សុចចាបាទអឺមិនមកមើលហើយទៅអីមិនអត់យើងនិយាយហើយឯមិនអេមកថ្ងៃហ្នឹងមកបានថ្ងៃហ្នឹងទេចាំចូលទៅមើលទៅប៉ណ្ណឹងចែកកូនហ្នឹងម៉ែគាត់ប្រាប់អញថាកូនអត់ស្ូវចេះសោចេះញឹមអ៊ុយសក់អូឲ្យតែឯងធ្វើម៉េចឲ្យតែកូនអញឲ្យញឹមតែឯងលើកឲ្យមកគាត់តែញឹមនោះនាងក៏មកញឹមមកអឺស្វាងតិចនាងក៏មកញឹមអោនេះចង់មកជាមកជាហៀរចោលចាំចង់ឲ្យចាំនេះអត់អោមើលម៉ែក្មេងហ្នឹងម៉ែក្មេងអូឲ្យមើលណាមកពីបរាំងអូយបរាំងអឺពុកពុកមកពីបរាំងដែរមកពីបរាំងហ្នឹងអាម៉ាញ់ហ្នឹងមានជប៉ុនមកទៀតបាទម៉ាញ់ហ្នឹងមានជប៉ុនមកទៀតប៉ណ្ណាញ់ថាផងឲ្យឯងជំនាបសួរជប៉ុនឯងចេះភាសាជប៉ុនចេះតែឥឡូវទៅបាត់ទៅបាត់ហោះខ្លាចឯងបាត់ជំសួរជំនាបសួរម៉ែក្មេងចឹងបាទមានសួរម៉ៃក្មេងពីណាប្លង់ដីរឹងរឹងអានេះអត់ទាន់បានអីផកមកសួរប្រាំដីមិនអេគ្រូគាត់សបោដីចាំឡើងទៅយកតាណាគេមកអោយសោះបាទគឺសួរគាត់ឆ្នាំនេះបច្ចុប្បន្នប្រមាណហើយបាទមួយនោះហើយឆ្នាំនឹងមានបច្ចុប្បន្នប្រមាណហើយម៉ៃក្មេង74នេះ74ហើយបាទនេះប្តីហ៎លោកគ្រូប
ដីចឹងគូទៅដឹងណាឯងគិតថាមើលឲ្យឪពុកថ្មីគេណោះហើយឥឡូវគូទៅដឹងនេះបាក់ទៅហើយមិនទាន់កាលហូមឲ្យខ្ញុំមានម៉ាយទៅអាយុ16ណា16ហើយមិនខ្ញុំប្រហែល74បាទហ្នឹងឲ្យ2លេខចោះ3លេខហាហើយសួរអីណាទៀតហើយចង់ហើយគាត់ទៅវត្តហើយបើសួរដូចឆ្នោតចង់ចង់ជូនពើគាត់ឲ្យគ្រប់អាយុ100គ្រប់3លេខអានេះអត់កើតសោះហ្មងតាបាញ់នេះសតកូនក្មួយឯងតែកូនគាត់នៅក្មេងអាយុ10ក្មេងទូទៅក្មេងញ៉ានោះញឹមតែឯងឯងមើលញឹមដាក់នោះចូលទៅអូយ៉ានេះញឹមនៅក្មេងអាយុ16ឆ្នាំដោះថ្មីអត់ទាន់គ្រប់ផងគាត់មកពីបរទេសដែរនោះមកពីបរទេសឯងមើលសក់ហាយឡាយថ្មីថ្មីមកជាមួយម៉ាក់ក្មេងហើបរទេសបរៃភាសាជប៉ុនដាក់គាត់ទៅបើជប៉ុនទៅបាត់ហើយនោះជប៉ុនហើគាត់ជប៉ុនដែរអឺមញ្ញាញោអីឲ្យបកស្រាយជាមួយជប៉ុនឯងជប៉ុនទៅបាត់នឹងភាសាជប៉ុនភាសាជប៉ុនគាត់ម៉ែជប៉ុនទៀតម៉ែជប៉ុនអឺអញ្ចឹងសួរម៉ែជប៉ុនអើបាទសួរជប៉ុនអឺចាំបាត់អត់ចេះអីបន្តិចអូមែនជប៉ុនមកអូមែនសួរជប៉ុនជើងគាត់អង្គុយទៅណាទៅបងមើលមួយមានជើងណាទៅណាមកគូដែរបាទបាទអូអរគុណដៃកដាប៊ូសួរតាណាសូមខ្ញុំជួបត្រាស់តាំងតែទៅមកដោយជាក្តីរបស់ស្នាហើយសបោះវាពណ៌
់ដៃម្ចាស់អូនតែម្ចាស់អូនឆ្ងល់ទៀតហើយឆ្ងល់ស្អីទៀតហើយម្ចាស់អូនហើយស្អីគេពូសំខាន់ពីរគ្រាប់អត់ឯងមិនសួរមកបងមិនដឹងតើសួរគាត់បងណាម្ចាស់អូនខ្ញុំឆ្ងល់ទៀតហើយថាស្អីគេពូសំខាន់ពីរគ្រាប់ហ្នឹងបងឆ្លើយប្រាប់ខ្ញុំទេមកបងអូនទុកនឹងមានទុកទុកនឹងទៀតម្ចាស់អូនម្ចាស់អូនធ្លាប់លើដំសេវាតំសេវាម្ចាស់អូនតែគាត់មានតំទុកខ្លួនតែភ្លើងញ៉ៃញ៉ៃហ្មងម្ចាស់អូនបាទអញ្ចឹងម្ចាស់អូនយើងគិតធ្វើដំណើរចូលទៅឋានកដាទីទៅណាម្ចាស់អូនចាំចាំបងយើងទៅឋានកដាណាម្ចាស់អូនយើងអូអ៊ំម៉េចចាញ់ទេចាញ់អង្តែងពីណាតាំងគួងតែរបីអានីមកនិយាយអង្តែងអញ្ញាណាទៀតហើយអង្តែងមិនចាញ់ទៀតចាញ់ប្រគួរអង្តែងពីណាចាញ់គួងតែកុំឡោះអូកូនកំឡោះខ្ពស់អង្តែងគេខ្ពស់ដែរខ្ពស់ហើយអឺប៉ណ្ណាញ់ឆ្ងល់ចេះអាក់សួយបាទប្រគួរអង្តែងទឹកនេះមានដុំលំនឹងគេពីរទៅណាមកណាមានដុំនឹងទុកបាទឆ្ងល់ប្រគួរអង្តែងអញមានដុំលំនឹងដែរតែដូចអត់ទៅនឹងទេបើយូអើយចេះតែយូចមកឲ្យចូលបោបាទអ៊ំនោះនោះមិនអ៊ំអីគេនេះអូអ៊ំហាតើដល់វត្តអីវត្តឯណាទៀតហ្នឹងវត្តនៅខាងកោដាច់ហ្នឹងអញធ្លាប់ឃើញរៀងចាំងចាំងគេអ៊ំក្បាលទូមែនទេកែណោគេណោអ្ហាគេណោយកដាក់វត្តអូអ្នករំហ៎បាទអឺចាំងអាសូចឯងចូលសួរគេមើលបាទចូលសួរគេមើលអំហ៎តែចូលទៅសួរគេមើលគេមករំនោះបានអាំងប៉ៅនៅបាទអំអឺចូលទៅសួរគេមើលមករំនោះបានអាំងប៉ៅនៅអាវាទៅជាចំទៅទៀតនឹងងងអញ្ចឹងបានអញអត់យកប្រពន្ធឲ្យហែងអត់និយាយរឿងហ្នឹងទេអំអើហែងសួរគេអត់ត្រឹមត្រូវក្បាលហើយសួរថាម៉េចដល់មៀបសួរគេចេញចោលឲ្យវាគួសមទៅមានទួគេចើចុះអើធ្វើត្រូវទៅអឺអានេះនឹងងងម៉ែអោខ្ញុំមិនចិត្តនិយាយរស់ខ្ញុំអើបាទមានសួរនៅនេះចាំជិះមានសួរបងអូគេជិះមានសួរឯងឯងតែភ្នែកទៀងអញឯងអូអោឯងចាស់ហើយអឺបាទហើយនេះទៅតាមណាដែរនេះខ្ញុំមកហៅប្រឡងជំរាបបងលំរៀងបងចាំបានគេយកមកមុនរាយមកធ្វើមេប្រយោគតាមពិភពណាគួយឯងមើលអត់ឃើញមេប្រយោគមកមេប្រយោគមេប្រយោគគាត់នេះអ្នកមេខាងនេះអ្នកយោអូមេប្រយោគខាងនោះអ្នកស្រីសួនចន្ទថាអើសួនចន្ទថាឯងមើលប៉ុណ្ណាឥឡូវធំជាងសួនចន្ទថានេះមកដូចអាបាទហើយនាងឈ្មោះគេដែរខ្ញុំជាដាណេឈ្មោះដាណេដាណេហូស៊ីអីគេកាងារកកុកមិនហូស៊ីដាណេឲ្យលក់សៀងទៀតបាទដាណេលក់សៀងមិនដានាងលក់លក់សុបនឹងអីអាសុបតែគួសមលក់សុបគេដាក់សៀងនេះសុបកន្លែងនេះគេដាក់សៀងបាទហើយដាណេជ្រាមបត់គេដែរដាណេអត់ដល់មានចៃនោះលេងអត់ដល់មានចៃលេងខាងកោះដាច់អាជ្រាមថ្ងៃនោះនឹងបាទទៅលេងអត់ដល់មានចៃជើងជ្រាមអត់ដល់មានចៃមកលេងកោះដាច់យើងជ្រាមកោះដាច់ទៅហេកោះដាច់មិនចង់ជ្រាមកោះអុកញ៉ាតៃហ្មងបាទអញ្ញាគប់ជ្រាមមកគ្នាពីគ្នាបាទគ្នាមកបានឲ្យខ្លីៗបាទមានតែ11ល
ានអ្នក10 10សង្ខាងអមៃ10សង្ខាងអញក៏ឲ្យ10ដែរណាអត់សុចណាឲ្យ10ទាំងអស់គ្នាតែម្ដងទៅជ្រាបម្នាក់ឲ្យ10ទាំងអស់អើមានយកស៊ីទៅឡូហេកូនអញទាំងអស់ហេអានកូនឯងឲ្យបន្ទុក10មើលសួរខាងនេះសិនបាទមៀបសួរនាងអលេអហេអេអត់លមោះហេនាងចោអូហេអេអញថាកូនអញឥឡូវមែនកូនអញទេមែនកូនកូនអីនឹងមែនទេហើយមើលហើយមើលបាទបើដូចកូនអញហើយមើលច្មោះឡើងកប៉ាត់ប៉ាត់ច្មោះកប៉ាត់បន្តិចនេះអើតតោក្តោបន្តិចអីគេតោក្តោតោក្តោបាទតំអើឲ្យទៅនេះនិយាយធំទៅឯងនិយាយណាបាទលែងជួបបងអានងាននឹងដូចជាស៊ីអាត់តាទូអញ្ចឹងបាទហើយស៊ីអាត់ក្រោយផ្ទះនឹងអស់ទៅមែនទេបបោកគេមកកណោឆ្ងាញ់ឆ្ងាញ់មិនស៊ីតែស៊ីអាត់នឹងវិញព្រឹកមិញស៊ីវោចុងភើងឆ្ងាញ់ណាស់សើស្ទីទៀតចុះបាននាងថាឲ្យស៊ីអាត់លែងជួបថ្ងៃមុនជីអាត់តិចតិចដល់ពេលជួបថ្ងៃនឹងជីអាត់មកកណោអឺក្រោយផ្ទះគាត់ថ្ងៃស៊ីប្រហើយទៅមែនទេជួបថ្ងៃមុនស្អាតតិចតិចហាដល់ជួបថ្ងៃនឹងស្អាតមកកណោចឹងបាទឲ្យនាងនិយាយឲ្យច្បាស់បន្តិចមកបាទហើយតែនាងមកនោះមកប្រឡងចម្រៀងគេដែរមែននាងលាន់ឃើញគេច្រៀងប៉ិលលួនលាន់ចង់ច្រៀងមកប៉ាក់តែបាច់ទេបាច់ទេបាច់ទេអូយអញគាត់តែនិយាយមិញអាស៊ីអាចតែហើយតែមកតែច្រៀងទៀតលិចទីទីនោមទៅមិនជិះគេជិះអាចអមឯងជិះអាចទេទៅអើយគេជិះអាចទៀតទីនោមបាទហើយនិយាយទៀតណាអើយផ្ដាក់សាយអញធំបាច់សើទេតត្រឡប់ទឹកខ្មៅអញប្រាប់ឯងឯងថាកំអុយនាងឈាមបាទនាងឈាមអត់ច្បាស់ទេជនជាតិអេស្លាមមិនដែរចេះឈាមអញអញសង្ស័យអើអញចុំឈាមប៉ែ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 ម៉ែអញថាកោកោម៉ែប្រែប៉ែប៉ែប៉ែណាស់ទៅអើយអស់វៃស្មានតែនិយាយធម្មតាដល់កើទៅអូនប៉ែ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 អូបានហើយបើលុយទៀតទៅប៉ែនោះប៉ែប៉ែអឺប៉ែប៉ែប៉ែអាចទៅបាយនេះនោះគេទៅបាយចូលទូបាទឥឡូវដល់ពេលវេលាខ្លីដែរហើយលោកតាថាឲ្យចប់ត្រឹមម៉ោង12គម្រប់កិច្ចទាំងអស់បាទឥឡូវសូមឲ្យគេណោបួងសួងមកមកបាទសូមឲ្យនេះប្រាថ្នាអ្នកខ្ញុំទេបាទ
បាទសំជាវយកបាទបាទចឹងខាងស្រីយើងកាត់មុនណាបងណា